Hello everyone បាទជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំមានមេរៀនមួយទាក់ទងនឹងសកម្មភាពប្រចាំថ្ងៃបាទអញ្ចឹងយើងរៀន clear ប្រយោគទាក់ទងនឹងសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃ daily English phrases ឬក៏ daily English activities បាទអញ្ចឹងខ្ញុំមានជា clear បន្ទាប់មកខ្ញុំបកប្រែជាខ្មែរហើយមានជាឧទាហរណ៍នៅក្នុងប្រយោគបាទអញ្ចឹងយើងមើលទាំងអស់គ្នា have a shower យើងប្រែថាងូតទឹកប៉ុន្តែទឹកហ្នឹងគឺទឹកផ្កាឈូកបាទទឹកដែលចេញពីផ្កាឈូកទឹកផ្កាឈូកបាទ have a shower បើយើងប្រែទៅ shower គឺជាផ្កាឈូកបាទទឹកផ្កាឈូកហ្នឹងឯងយើងមើលឧទាហរណ៍ I have a shower every morning I have a shower every morning បានន័យថាខ្ញុំងូតទឹកជារៀងរាល់ព្រឹកបាទ every នឹងរៀងរាល់បាទ morning ព្រឹក every morning ជារៀងរាល់ព្រឹកអូខេបាទ clear បន្ទាប់របស់យើងគឺ have a coffee បានន័យថាញ៉ាំកាហ្វេបាទអញ្ចឹងបងប្អូនគ្នាចំណាំកន្លែងនេះមួយបើសិនជា haveយើងប្រើធម្មតាប្រែថាមានប៉ុន្តែបើយើងប្រើនៅមុខភេសជ្ជៈឬក៏ម្ហូបយើងប្រើថាញ៉ាំឬក៏ផឹកបាទអញ្ចឹង have a coffee បានន័យថាញ៉ាំកាហ្វេឬក៏ផឹកកាហ្វេឧទាហរណ៍ I have a coffee after breakfast I have a coffee after breakfast អូខេខ្ញុំញ៉ាំកាហ្វេបន្ទាប់ពីអាហារពេលព្រឹកបាទ after នឹងបន្ទាប់ពី after breakfast បន្ទាប់ពីអាហារពេលព្រឹកអូខេតមកទៀតយើងមាន do housework ហ្នឹងគឺកិច្ចការផ្ទះការងារផ្ទះដូចជាបោសជូតលាងចានសម្អាតបន្ទប់ទឹកអីអញ្ចឹងណាបាទអាហ្នឹងគេហៅថាការងារផ្ទះបាទ do housework គឺធ្វើកិច្ចការផ្ទះឬក៏ធ្វើការងារផ្ទះ I often do housework ខ្ញុំជារឿយឬក៏ជារឿយខ្ញុំធ្វើការងារផ្ទះឬក៏យើងដាក់នឹងក្រោយក៏បានខ្ញុំធ្វើកិច្ចការផ្ទះជារឿយបាទអញ្ចឹងជារឿយនឹងវាជាគុណកិរិយាយើងអាចដាក់មុខក៏បានដាក់ក្រោយក៏បានបាទគឺ often យើងប្រែថាជារឿយក៏បានជាញឹកញាប់ក៏បានបាទ clear បន្ទាប់គឺ start work បាទបានន័យថាចាប់ផ្ដើមការងារចាប់ផ្ដើមធ្វើការងារបាទ I start work at 9 a.m. ខ្ញុំចាប់ផ្ដើមធ្វើការងារនៅម៉ោង 9 ព្រឹកបាទអញ្ចឹងចាប់ផ្ដើមរៀងយឺតដែរម៉ោង 9 ព្រឹកបាទ finish work បញ្ចប់ការងារឬក៏ចប់ការងារបាទ I usually finish work at 8 p.m. ជាធម្មតាខ្ញុំបញ្ចប់ការងារនៅម៉ោង 8 យប់បាទអញ្ចឹងគាត់ចាប់ផ្ដើមធ្វើការងារម៉ោង 9 ព្រឹកបញ្ចប់នៅម៉ោង 8 យប់ច្រើនម៉ោងគួរសមដែរអូខេ usually នឹងជាធម្មតាបាទ get dressed បានន័យថាស្លៀកពាក់ឬក៏ស្លៀកពាក់ខោអាវអញ្ចឹងទៅ I get dressed and go to work ខ្ញុំស្លៀកពាក់ហើយទៅធ្វើការបាទស្លៀកពាក់ហើយទៅធ្វើការ wake up បានន័យថាភ្ញាក់ពីគេងបាទភ្ញាក់នឹងអត់ទាន់ក្រោកទេណាគ្រាន់តែយើងបើកភ្នែកប៉ុន្តែនៅលើក្រេននៅឡើយទេ wake up I always wake up late
là nhóm tay tại nghe pi đầm nét dứt và chắc là ai cho kèn dứt rồi nghe hay nâng nghe pi kèn dứt chẳng thế và get up và get up nâng cứ krong pi kèn và wake up cứ nghe pi kèn là về get up krong pi kèn và krong nâng cứ dân nghe ấy dân krong ấy ban này dân ngợp châu à dân ngợp tranh pi kè ngợp tranh pi cái này kia này dân hà thằng get up và I wake up and then I get up. I wake up and then I get up. Nhóm nghe bị kén hay bằng tòa móc nhóm krong bị kén và trong bên này có nghe bạc phần này trái bằng tòa móc bán có krong tranh bị kè nè và krong tranh bị cái này kén. Have lunch at work. Have lunch at work. Yang berarti nyam aha tengah terang nơi cái lain verka at work nơi cái lain verka nơi cái lain cả nghề và I usually have lunch at work. Usually chỉ thầm đã nham aha tengah terang nơi cái lain verka và okay. Go shopping từ tên nhảy ván và like I go shopping at weekends. I go shopping at weekends. Bạn này thả nhóm từ tên ấy ván nơi trong sapada và weekends ngày trong sapada ngày sa gà tịch chẳng từ và okay. Go to bed late và prada chol kênh dứt. I often go to bed very late. I often go to bed very late. Và often nâng chỉ nhận nhộp rồi có chỉ rưỡi ok. Chỉ rưỡi nhóm chôl kén dứt nè. Và chẳng ai mong đọc pi rồi có mong mùi rồi mong ở triệt chẳng từ. Và have pizza for dinner. Have pizza for dinner. Bạn này dân ăn pizza đấy nè, ngạc này dân ăn là pizza, ok? Pizza nó chỉ pizza Khmer thế, pizza anh lấy dân ăn là pizza. Have pizza for dinner. Nhắm pizza sầm ráp aha bên là nghiệt mà nhưng mà bây giờ I sometimes have pizza for dinner. Và sometimes nó chuồn ca rồi có bèo khá nữa. Bèo khá nhóm nhằm pizza xâm rạp aha bèo là nghiệt. Và get home late. Get nâng một đòn đó. Get home mà đọc tè. Get home late bạn này thầm mà đọc tè dứt. I usually get home late. I usually get home late. Bà chỉ thầm đá nhóm một đó tè dứt. Bà tranh thuê ca dứt mà đọc tè dứt. Go to work by bus. Go to work by bus. Tới thuê cá đôi làn krong. Bà I never go to work by bus. I never go to work by bus. Never nước mình đào mà mình đào phơ về tôi là sao bà nhóm mình đào từ phơ cá 8 làn krong thế ban này là mình đào chỉ làn krong từ phơ cá thế bà chỉ làn được có chỉ một tô của đây nhận thấy. Watch TV and check email. Watch TV and check email. Bà mơ tu rồi tốt nâng check email. In the evening, I watch TV and check email. In the evening, I watch TV and check email. Bà in the evening nâng bê là nghiệt bà. Giống như bà thả nâng bê là nghiệt. Nhóm mơ tu rồi tốt hãy check email. Bà
go to English class go to English class យើងយើងប្រើថាទៅរៀនថ្នាក់ភាសាអង់គ្លេស English class ថ្នាក់ភាសាអង់គ្លេស go to English class គឺទៅរៀនថ្នាក់ភាសាអង់គ្លេស I go to English class 3 times a week I go to English class 3 times a week 3 times a week បានន័យថា3 ដងក្នុងមួយសប្តាហ៍ time ហ្នឹងយើងប្រែថាដងណា 3 times 3 ដង 4 times 4 ដង 5 times 5 ដងអញ្ចឹងទៅបាទហ្នឹងហើយបើយើងប្រែជាធម្មតាគឺពេលប្រែថាពេលវេលាអញ្ចឹងទៅប៉ុន្តែកន្លែងនេះយើងប្រែថាដងចំនួនដងណាបាទអញ្ចឹង I go to English class 3 times a week យើងប្រែថាខ្ញុំទៅរៀនថ្នាក់ភាសាអង់គ្លេស3 ដងក្នុងមួយសប្តាហ៍អូខេ Do English homework Do English homework English homework លំហាត់ភាសាអង់គ្លេសបាទអញ្ចឹងធ្វើលំហាត់ភាសាអង់គ្លេស I do English homework before bed before bed I do English homework before bed before bed នឹងមុនពេលចូលគេងបាទអញ្ចឹងយើងប្រែថាខ្ញុំធ្វើលំហាត់ភាសាអង់គ្លេសមុនពេលចូលគេងបាទ Have breakfast Have breakfast ញ៉ាំអាហារពេលព្រឹកអូខេ I have breakfast at home I have breakfast at home មានន័យថាខ្ញុំញ៉ាំអាហារពេលព្រឹកនៅផ្ទះបាទអញ្ចឹងសេវលុយដែរញ៉ាំអាហារពេលព្រឹកនៅផ្ទះ Do exercise Do exercise ធ្វើលំហាត់ប្រាណបាទ exercise ហ្នឹងមិនមែនលំហាត់ដែលគ្រូដាក់ឲ្យធ្វើទេណា exercise ហ្នឹងគឺសំដៅលើលំហាត់ប្រាណការហាត់ប្រាណ do exercise គឺធ្វើការហាត់ប្រាណបាទ I do exercise 3 times a week I do exercise 3 times a week បាទចាញ់មកទៀតហើយ3 times a week 3 ដងក្នុងមួយសប្តាហ៍តែយើងប្រើថាខ្ញុំហាត់ប្រាណ3 ដងក្នុងមួយសប្តាហ៍បាទ Go home early Go home early ទៅផ្ទះឆាប់ឬក៏ឆាប់ទៅផ្ទះបាទ early នឹងឆាប់ណាបាទ On Saturdays I go home early On Saturdays I go home early On Saturday ហ្នឹងគឺនៅថ្ងៃសៅរ៍បាទនៅរៀងរាល់ថ្ងៃសៅរ៍ខ្ញុំទៅផ្ទះឆាប់ឬក៏ខ្ញុំឆាប់ទៅផ្ទះបាទ Walk to work Walk to work ដើរទៅធ្វើការបាទ Walk នឹងដើរបាទ I never walk to work I never walk to work បាទខ្ញុំមិនដែលដើរទៅធ្វើការទេហ្នឹងហើយតែខ្ញុំតែងតែជិះម៉ូតូអញ្ចឹងទៅខ្ញុំមិនដែលដើរទេព្រោះឆ្ងាយពេក Relax Relax បាទយើងប្រើថាសម្រាកលំហែបាទ I always relax and listen to some music in the evening okay? I always relax and listen to some music in the evening នៅពេលល្ងាចបាទអញ្ចឹងខ្ញុំតែងតែសម្រាកនិងស្ដាប់តន្ត្រីនៅពេលល្ងាចបាទអញ្ចឹងយើងមកធ្វើការទៅយើងញ៉ាំអីហើយបន្តិចទៅយើងស្ដាប់តន្ត្រីបើកតិចទៅយើងសម្រាករាងកាយបាទហើយ clear បន្តមកយើងគឺ take the dog for a walk Take the dog for a walk បាទនាំឆ្កែដើរលេងបាទអញ្ចឹងសម្រាប់ឆ្កែនៅជនបទមិនបាច់នាំទេគឺដើរលេងទៅពីទៅផ្ទះរត់មួយសេរីបាទប៉ុន្តែនៅទីក្រុងនៅតែក្នុងផ្ទះអញ្ចឹងទ្រាំតែម្ចាស់បានទំនេរហើយនាំវាចាញ់ទៅក្រៅម្ដងគ្នា stress ដែរបាទព្រោះសត្វឆ្កែហ្នឹងគឺជាសត្វដែលចូលចិត្តរត់ចូលចិត្តធ្វើសកម្មភាពដើម្បីមានសុខភាពល្អតែបើវាអត់សូវមានសកម្មភាពទេវា
វា stress ដែរ My friend always takes her dog for a walk My friend always takes her dog for a walk បាទបានន័យថាមិត្តរបស់ខ្ញុំតែងតែយកឆ្កែរបស់នាងទៅដើរលេងបាទហ្នឹងហើយបើឃ្លាបន្ទាប់គឺ sleep for 8 hours អូខេ sleep for 8 hours បានន័យថាគេងបាន8ម៉ោងបាទគេងអស់រយៈពេល8ម៉ោងបាទ I rarely sleep for 8 hours I rarely sleep for 8 hours rarely ប្រែថាកម្របាទកម្រណាគឺខ្ញុំកម្រគេងបាន8ម៉ោងណាបាទមកយប់បានតែ5 6ម៉ោងទេកម្រគេងបាន8ម៉ោងណា Make dinner បាទធ្វើអាហារពេលល្ងាចបាទ I often make my dinner at home I often make my dinner at home ខ្ញុំជារឿយឬក៏ជារឿយខ្ញុំធ្វើអាហារពេលល្ងាចនៅផ្ទះកន្លែងនេះយើងអាចប្រើកិរិយាសព្ទ cook ក៏បានដែរយើងប្រើថា cook dinner ក៏បាន make dinner ក៏បានហ្នឹងហើយប៉ុន្តែបើយើង make dinner បានតែយើងអត់ចំអិនទេឧទាហរណ៍តែយើងធ្វើសាឡាត់ធ្វើអីចឹងយើងអត់បានចំអិនទេយកបន្លែទៅពីទូទឹកកកមកដាក់ច្បល់លាយគ្នាញ៉ាំអាហ្នឹងយើងហៅ make dinner ហើយមិនមែន cook ទេបើ cook តើតែចំអិនបាទ have a bath បានថាងូតទឹកដែរងូតទឹកត្រាំខ្លួនងូតទឹកក្នុង bathtub បាទអញ្ចឹងវាខុសពី have a shower ងូតទឹកផ្កាឈូក have a bath ងូតទឹកត្រាំខ្លួនងូតទឹកក្នុង bathtub I don't have a bath don't នឹងមិនបាទខ្ញុំមិនងូតទឹកត្រាំខ្លួនទេបាទមូលហេតុហ្នឹងគឺខ្ញុំអត់មាន bathtub ហ្នឹងហើយបើមានប្រហែលជាងូតនឹងគេអូខេអញ្ចឹងវីដេអូនេះរៀងវែងបន្តិចប៉ុន្តែសង្ឃឹមថាអ្នកនរគ្នាបានរៀនច្រើនពីវីដេអូនេះទាក់ទងនឹង clear នៃសកម្មភាពដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃបាទ English phrase daily English activities ហ្នឹងហើយអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចុងវីដេអូហើយចែករំលែកវីដេអូបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តបាទសម្រាប់អ្នកមកថ្មីអត់ទាន់បាន subscribe ជួយចុច subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូជាច្រើនទៀតហ្នឹងហើយអរគុណអ្នកនរគ្នាសម្រាប់ការគាំទ្រហើយសង្ឃឹមថាអ្នកនរគ្នានឹងរៀនបានពីវីដេអូនេះ sorry ជួបគ្នានៅវីដេអូបន្ទាប់បាយបាយ